ឡូសួស្តីមេមេបាទថ្ងៃនេះថ្ងៃអាទិត្យបាទម៉ោង1ថ្ងៃហើយមេមេដល់ប្រឡងនៅឥឡូវខ្ញុំដល់ហើយដើរលេងតាមគៀនគៀនភូមិសិនតិចទៀតទៅដល់កន្លែងប្លង់ត្រីឡាប់យ៉ាបាទឥឡូវរៀបចំអីវ៉ាន់សិនបងប្អូនវ៉ាន់ខ្ញុំមានហាត់មានអីច្រើនទេមានតែដងបក់មួយហើយនឹងដងស្ទូចវិតមួយបាទនេះយើងត្រៀមទៅលេងត្រីឡាប់យ៉ាបាទហើយនឹងលុយតិចតួចឲ្យអំបិលម្ទេសមួយថង់បាទមានតែប៉ុណ្្នឹងឯងហើយនឹង តែបាទនេះនុយយើងស្រាប់លេងត្រីឡាប់ឆានុយលាយបងប្អូនសាក់មើលដឹងបាននឹងអត់ទេឥឡូវនេះមានដុំហើយនឹងដាក់ចាប់កាមេរ៉ាថតបាទឡងខ្ញុំលេងត្រីរស់មួយពីរសិនចាំតែលេងត្រីឡាប់ឆាបាទឃើញកន្លែងនេះថ្ងៃមុនខំចូលខ្នាតគីឡូ2 3ដែរតែយកអត់បានតែចាំមើលថ្ងៃនេះថ្ងៃនេះមកសងសឹកសិនល្ងាចតិចម៉ោង1យើងទៅដល់ប្លង់លេងត្រីឡាប់ឆាបងប្អូនមីមីដែលទៅដល់ប្លង់ហើយបាទឃើញហៅផងបាទអរគុណច្រើនបងប្អូនអរគ្នា។